នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីនេះជាកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិក ចាសសួស្តីលោកអ្នកនាងកញ្ញាជាទីមេត្រីនាងខ្ញុំម៉ៅសុធានីសូមជម្រាបសួរពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំបាទហេងសកលក៏សូមជម្រាបសួរលោកអ្នកនាងកញ្ញាជាទីគោរពរាប់អានចាសយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃប្រហោះ2រោចខែចែកឆ្នាំវកអត្តសកពុទ្ធសករាជ2567 ឆ្នាំថ្មីឆ្នាំរកាមកបស័កពុទ្ធសករាជ2561នេះទ្រង់មានព្រះនាមថាកិមេរាទេវីតាមជំនឿនិងទំនៀមទម្លាប់សារៀងមកព្រះនាងកិមេរាទេវីត្រូវជាបុត្រីទី6នៃកបិលមហាព្រហ្មចាប់ព្រះនាងសោយជេតទឹករកជេតនាំវ៉ាជាអាហារហើយទ្រង់អំពោពណ៌ស ព្រះនាងគង់លើខ្នងក្របីនឹងយាងចុះមកបន្តវេនជាទេវតាឆ្នាំថ្មីឆ្នាំរកានេះនៅវេលាម៉ោង3:12នាទីទៀតភ្លឺនៅថ្ងៃសុក្រនេះចា៎យើងខ្ញុំទាំងអស់គ្នាសូមប្រសិទ្ធពរជ័យជូនដល់លោកអ្នកនាងនិងក្រុមគ្រួសារទាំងអស់សូមជួបប្រទះតែនឹងសេចក្តីសុខសប្បាយនិងសុភមង្គលនៅក្នុងឆ្នាំនេះហើយនៅក្នុងឆ្នាំខាងមុខក៏មកទៀត ចាប់ប៉ះសិនបានលោកដានៀងធ្វើដំណើរទៅកំសាន្តសប្បាយនៅទីណានោះក៏សូមឲ្យទេវតាឆ្នាំថ្មីជួយថែរក្សាលោកដានៀងមានវត្តភាពល្អតាមផ្លូវជានិច្ចចាសសូមលោកដានៀងកញ្ញាទទួលបាននៅពរសុខសន្តិភាពនិងសេរីភាពគ្រប់យ៉ាងនៅក្នុងជីវិត ជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេត្តាការដូចតទៅ មន្ត្រីសង្គមស៊ីវិលខកចិត្តមិនបានចូលរួមសួរសុខទុក្ខ មន្ត្រីអាត់ហុក និងមន្ត្រីកោជបនៅពន្ធនាគារ មេដឹកនាំគណៈបកនយោបាយមានទស្សនៈផ្ទុយគ្នាមុនពេលចូលឆ្នាំថ្មី សហគមន៍ព្រៃឡង់បារម្ភបាត់ល្មើសព្រៃឈើកើនឡើងក្នុងឱកាសបុណ្យចូលឆ្នាំ សមាជិកផ្អាករោងចក្រផលិតស៊ីឌីមួយក្រោយផ្ទុះហ្គាសបណ្ដាលឲ្យមនុស្សចំនួន 7 នាក់រងរបួសធ្ងន់និងស្រាល រួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀត ជាបន្តទៅទៀតនេះខ្ញុំបាទហេងសកលសូមជូនព័ត៌មានពិស្ដា លោកអ្នកនាងជាទីមេត្រីមន្ត្រីអង្គការអាត់ហុកនិងមន្ត្រីអង្គការមិនមែនរដ្ឋាភិបាលដទៃទៀតសម្ដែងការខកចិត្តដល់សាលាដំបងរាជធានីភ្នំពេញមិនអនុញ្ញាតឲ្យពួកគេបានចូលសួរសុខទុក្ខមន្ត្រីការពារសិទ្ធិមនុស្សអាត់ហុកបួនរូបនិងមន្ត្រីកោជបលោកនីចរិយានៅមុនពេលពិធីបុណ្យចូលឆ្នាំថ្មីនេះទេលោកថាកិច្ចការរាជការព័រមីននេះមន្ត្រីអង្គការអាត់ហុកនិងមន្ត្រីអង្គការសង្គមស៊ីវិលដទៃទៀតអះអាងថា ពួកគាត់បានដាក់ពាក្យស្នើសុំជាច្រើនលើកច្រើនសារដើម្បីចូលសួរសុខទុក្ខនិងលើកទឹកចិត្តដល់មន្ត្រីអាត់ហុកបួនរូបនិងមន្ត្រីកោជបមួយរូបក្នុងពន្ធនាគារនោះក៏ប៉ុន្តែត្រូវបានស្លាដំបងរាជធានីភ្នំពេញបដិសេធរហូតអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកសំច័ន្ទគីមានប្រសាសន៍ថាស្លាដំបងរាជធានីភ្នំពេញលើកហេតុផលថាមន្ត្រីរបស់ពួកគេជាប់រវល់បន្ទាប់បីជាពួកគាត់បានដាក់ពាក្យស្នើសុំតាំងពីដើមខែមេសាក្តី លោកសំច័ន្ទគីយល់ថាអ្វីដែលតុលាការធ្វើនេះគឺមិនសមហេតុផលនិងមានចេតនាធ្វើទុកបុកម្នេញដល់មន្ត្រីសិទ្ធិមនុស្សអ្វីដែលគេធ្វើនេះគឺជាចេតនាធ្វើទុកបុកម្នេញទៅលើប្រចាំជនជំនុំដើម្បីបំផាក់ស្មារតីតែប៉ុណ្ណោះបើរឿងហេតុផលផ្សេងពីហ្នឹងយើងលួចមិនមានធ្វើទេហេតុផលដែលគេនិយាយថាមន្ត្រីបោះគេជាប់រវល់ជាប់អីខ្ញុំថាវាមិនស័ក្តិសមក្នុងការឆ្លើយអបសារហ្នឹងពីព្រោះអ្នកដែលរវល់គឺមន្ត្រីប៉ូលីស នេះតឡាការគឺជាអ្នកមិនអនុញ្ញាតចាហើយតឡាការមានជាអ្នកទៅការពារជាអ្នកអីអ្នកជាប់ឃុំឯណាអញ្ចឹងអ្វីដែលគាត់ធ្វើនេះវាអាចជាបញ្ជារបស់គេនិងចេតនាក្នុងការធ្វើទុកបុកម្នេញដល់កម្មជនជំនុំ
ការពីថ្ងៃទី21ខែមិនិនាចៅក្រមស៊ើបសួរនៅសាលាដំបងរាជធានីភ្នំពេញលោកធៀមច័ន្ទពិសិដ្ឋបានចេញលិខិតមួយច្បាប់ផ្ញើទៅប្រធានមណ្ឌលអប់រំកែប្រែនៃក្រសួងមហាផ្ទៃនិងប្រធានពន្ធនាគារាជធានីភ្នំពេញនៃក្រសួងមហាផ្ទៃដោយស្នើឲ្យផ្អាកការអនុញ្ញាតឲ្យចូលជួបសួរសុខទុក្ខមន្ត្រីអាតហុកនៅមន្ត្រីកោជបលិខិតដដែលបន្តថាចៅក្រមស៊ើបសួរអនុញ្ញាតឲ្យតែគ្រូសាស្ត្រនិងមេធាវីការពីក្តីជន់ត្រីចរប
ដែលមានសិទ្ធិសម្រេចចិត្តក្នុងពន្ធនាគារយ៉ាងតិចម្នាក់នៅអមជាមួយជានិច្ចលិខិតដដាលមិនបញ្ជាក់ហេតុផលអ្វីឡើយចំពោះករណីនេះលោកហ៊ុនជុនឌីមេធាវីមួយរូបក្នុងចំណោមមេធាវីប្រាំរូបដែលការពីក្តីឲ្យមន្ត្រីអាតហុកមានប្រសាសន៍ថាជាគោលការណ៍គឺចៅក្រមស៊ើបសួររឺប្រិយអញ្ញាមានសិទ្ធិសម្រេចឲ្យនរណាម្នាក់ចូលសួរសុខទុក្ខអ្នកដែលត្រូវចោទក្នុងពន្ធនាគារទោះយ៉ាងណាក្តី លោកសង្កេតឃើញថាករណីមន្ត្រីអាតហុកនេះដូចជាមិនមានភាពចាំបាច់ណាមួយដែលត្រូវរៀបរៀងមិនអោយមន្ត្រីសង្គមស៊ីវិលចូលសួរសុខទុក្ខគ្នាឡើយ តែនាំមកពួកគាត់សម្រាប់ចិត្តថាមិនអោយមន្ត្រីសិទ្ធិមនុស្សនេះចូលជួបគេខ្ញុំជាគណិតរបស់ខ្ញុំមានចិត្តថាអត់មានមូលហេតុណាមួយសមរម្យនឹងការហាមពួកគាត់មកចូលជួបគេមន្ត្រីអាតហុកទាំង4រូបរួមមានលោកនីសុខាលោកណៃវងដាលោកយីសុកសាននិងអ្នកស្រីលឹមមូនីព្រមទាំងលោកនីចរិយាមន្ត្រីកោជបត្រូវបានសាលាដំបងរដ្ឋាភិបាលភ្នំពេញបន្តឃុំខ្លួនបណ្ដោះអាសន្នរយៈពេល7មួយឆ្នាំហើយក្រុមបាត់ចោតសោកប៉ាន់សាក់សីនិងសំគំនិ
ទោះយ៉ាងណាក្តីលោកមិនបានដឹងករណីនេះច្បាស់លាស់នៅឡើយទោះយ៉ាងណាលោកបញ្ជាក់ថាជាគោលការណ៍ខាងពន្ធនាគារគឺអនុវត្តតាមសេចក្តីសម្រេចរបស់តុលាការ ជាគោលការណ៍រាល់ពន្ធពីរថយន្តមិនតែប្រតិជនណាដែលជាប់ពីទេសទីលាការយើងត្រូវស្នើសុំការអនុញ្ញាតពីមុនទីលាការហ្នឹងណាបាទអញ្ចឹងខ្ញុំបើតាមនឹងគិតថាជារឿងនេះប្រហែលជាទីលាការគាត់ឆ្លើយតបថាក្នុងអរិយទេសទីគាត់គាត់មិនអនុញ្ញាតឲ្យជួបអញ្ចឹងទេប្រហែលជាពន្ធនាគារអនុវត្តតាមអរិយទេសដែលគាត់ទីលាការហ្នឹងហើយ នៅនាងពាក្យសមាគមការពារសិទ្ធិមនុស្សអាតហុកអះអង្គការមួយចំនួនធ្លាប់ត្រូវបានអនុញ្ញាតឲ្យចូលសួរសុខទុក្ខធម្មតាក៏ប៉ុន្តែក៏មានការរើសអើងឬជំរុះមន្ត្រីសិទ្ធិមនុស្សរូបណាដែលលេចធ្លោនិងពូកែរិះគន់រដ្ឋាភិបាលដោយមិនអនុញ្ញាតឲ្យចូលសួរសុខទុក្ខឡើយមន្ត្រីសមាគមអាតហុកនិងមន្ត្រីអង្គការដទៃទៀតនៅតែទទូចឲ្យតុលាការនិងក្រសួងមហាផ្ទៃអនុញ្ញាតឲ្យពួកគាត់ចូលសួរសុខទុក្ខនិងលើកទឹកចិត្តដល់ម
ជាតិក៏ពិតមែនគណៈបកនយោបាយដែលមានអាសនៈទាំងពីរនៅអាចឆ្លៀតឃោសនារកសម្លេងគាំទ្រនឹងខ្លួនខណៈយុទ្ធនាការឃោសនាស្វែងរកសម្លេងឆ្នោតសម្រាប់បម្រើការបោះឆ្នោតជ្រើសរើសសមាជិកក្រុមប្រឹក្សាគុំសង្កាត់ការដែលខិតជិតមកដល់នោះទៅហើយ សាលីខាតរបស់គណៈបព្វប្រឆាំងដែលចុះហត្ថលេខាដោយលោកកម្មសខានៅថ្ងៃទី12មេសាបានសរសេរថានៅក្នុងពិធីចូលឆ្នាំដ៏មានសារៈសំខាន់នេះសូមឲ្យពលរដ្ឋនិងមន្ត្រីរាជការទទួលបានពរជ័យពីទេវតាឆ្នាំថ្មីបន្ថែមពីលើនេះគណៈបព្វប្រឆាំងបានចង់ឃើញមានការបង្ហូរឈាមនិងបំពេញសិទ្ធិសេរីភាពគ្នាបើទោះជាបែបណាគណៈបព្វប្រឆាំងរំពឹងថាលទ្ធផលឆ្នោតដែលនឹងចេញក្នុងពេលខាងមុខនេះនឹងនាំមកនូវការផ្លាស់ប្ដូរជីវវិជ្ជមាន ក្រៅពីនេះគណៈបព្វប្រឆាំងមានសោតទៅថេរនិយមថាការប្រគួតប្រជែងគ្នាក្នុងការបោះឆ្នោតខាងមុខឃោសនាមិនដៀមដាមគ្នាពលផ្ដោតទៅលើតែកម្មវិធីនយោបាយរៀងៗខ្លួនដោយឡែកតានយោបាយពីខាងបកកណ្ដាលអំណាចវិញដែលចេញក្នុងថ្ងៃតែមួយដែរនោះបានសរសេរថាពិធីចូលឆ្នាំលើកនេះចំថ្ងៃនៃកម្ពុជាកំពុងរៀបចំការបោះឆ្នោតជ្រើសរើសសមាជិកក្រុមប្រឹក្សាគុំសង្កាត់សារជូនពលដែលមានកម្រាស់6%ចុះថ្ងៃទី12មេសារបស់លោកហ៊ុនសែនមានចំនួ
ប្រទេសកម្ពុជាដែលដឹកនាំរដ្ឋាភិបាលប្រមាណ30ឆ្នាំមកហើយនេះមានមោទនភាពថាដោយសាររដ្ឋាភិបាលដើរលើផ្លូវត្រូវដូចជាការធានាបានដល់សន្តិភាពនិងសណ្ដាប់ធ្នាប់សាធារណៈជាពិសេសកំណើនសេដ្ឋកិច្ចនៅតែអាចរក្សាបានក្នុងរង្វង់7%ក្នុងមួយឆ្នាំទាំងនេះគឺជាអ្វីដែលពលរដ្ឋចង់បាន
แต่เต็นเรื่องนี้ในวิพีนโยบายเมื่อเคยท้านี่อาจิกายกเปรียบเลือดได้กู้ประกวดเรียนเรียนครวนหายจ้องมองหายเอาเนี่ยความโตรเมื่อเคยปิดเพียบคลางระบอกครวนรู้มันเดินลามมองหายในวิพีนโยบายหนึ่งสังคมสังเกตเคยท้านี่เป็นมันจิกาตัวเขาเนื่องจากเรื่องได้จำลายอะไรเลยสำคัญจริงนี่นี่อาจีระเบียบอู่ตามแบบนโยบายดั่งใบสไปโรกาความโตรหนุ่มมุนกาบอกชนอดมาดอดปนอ โดยทางกระนั้นตัดสินใจคือสังกัดทางหรืออะไรสมัชชิพอไอ้เชื่อแท้ตัวกลางหรืออะไรสภาในสัจจะเกิดจอยจำนวนรุ่นหลอกมาเจ้าเนี่ยนั่นคือจำนวนครั้งเนี่ยมาเจ้าไอ้เหตุทางเกิดสังครุษเข้มเคยช้าจำนวนครั้งจองใจเพื่อเอาเงินจากแปดตัวไอ้เปิดปูจะตลอดอ๋อไอ้ก็ผ่านแบบมันเอาไปได้เอาเงินอะไรหรือกับผลเรื่องก็ได้ใครสังคมหรือก็รุ่งเพิ่งตุกใครสังคมหรือว่าปฏิบัติมา การบอกชนะจุดเรื่องสมาชิกกรมประชาคมสังกัดอนาติบุญนี่หนึ่งจับประดามในไทยที่บุญใครมีธนาชนำปีปอนอัปปีขมกสังคมสมบูรณ์และทั่วการเลยประปอนบอกชนะโรคเคยท้าเป็นจีบอกชนะทำไมนี่คือมีเพียบสกัดหนึ่งเชื่อตกจัดบานสเตอร์มรอยเพียรอยขยมบอมานีรัตอาซีเจรัยพนมเป็น จากโลนันเนียงกัญญากบงสัตว์กับสายระบบฟัตชูอาซิสไรได้สายเจนเปรตตะเทนีวอชิงตันแนววิพีนโยบายหนังแนวกาเปียทนเทียนทอมชิดปรุยบารัมจมปัวกาปลาอำนาจระบาลุนยุรัมใจหุ่นเซนขนงกาสนาเตอร์ประมาคซัดประเทียนการเลือกแรงโต้ดลกทำคืนได้ชี้อัตยตะอภิบาคารับนักรีฮาดบานบอมพลัดบอมพลานไปเชื่อโลนันเนียงกัญญาหนังบานรับตะไกรกาปุตตะดามวิรุณีเนเปิลบันเต็ดเจนี บาดประเชียสหกรมกาเปียไพรลังในสตรอกสันดานคายกำปงทมบารามถาขนงอากาบนโจลชนามทำไมประไปนีจิตขมายคือจะไปเวลียมันตรีเดชกาบันตรีจำเนียงนั่งสหกรมสมระฮาวิจิอากาลอสำหรับกรมจุลเมื่อเทือกตะการมาเพียบกับเชอผ่องได้สหกรมกอดสมกอลท่ารอเปิลเมียนบิธีบนทมทมดอมดองจุลเมื่อตายจะชอกากับนั่งดักจินจุนเชิญเราดับบอลไพรกาเปีย สมทรัพย์จากไดรียการะบาดโลกโซดสอบประธานาจมเป็นเรื่องนี้ประเทศสหกรมสนาญาโทคาดปิดใส่มนตรีจุงเลียงกอบใบเมียนไปเทียนตะการตุ้มสกัดบอลละเมือกับหนังดักจินจุนเชยเจงปีดับบอลไพรกาเปียได้นางอายกาดลางในขนมอักกาปิธีบอลโจชนำทำไมประไปในเจียนบอลนายสโนกาเปียไพรลังสรกสันดานคาดกุมพุงทมหลบเฮือนสุเพียเมียนประสาทาบอลละเมือไพรเชิญในดับบอลไพรอาภิระในขนมพุมสักคาดกุมพุงทมเนยแต่เมียนเพียบสงบสงัดในลอย โลกมันจะโดยใช้บรรทออปีประเทศสหกรมไพรลองน้อมขึ้นจากระบาดระยะเปรย์ไปไงจับปีไงตีปรำใบเมษาดอกไงตีดอกเมษาการจักระบาดประจำคายเมษาคือเหมือนเมียนไวโกไอกอดสมกอลเตปนใต้ทางสหกรมรับออกบานอรณายนจำนวนมวยเครื่องอุปกรณ์เฉพาะไตรมวยเครื่องนั่งลื้อสมเลยมาซินอาเชิดขนมไพรมวยจำนวนดอยเหมือนอาจบังคราบานพร้อมแจ้งการในเรียนใดไพรทำไมคลาดได้ โลกมันแทนธาตุบัตรตาสถานเพียบบอลละเมอเหมือนเซอร์เมียนจรางกระไดปอนตาสหกรมโปรยบารอมทาขนมอักกาปิธีบอลโจชนำทำไมประไปในเจ็ดขมายครมจนละเมอหนังทั่วสกามาเพียบกันแต่ชรานเจ้าเจี้ยเหมือนคัน คือที่ออกการบอลแหละประการไปเชื้อเรื่องจำบอลตมพมคือพิจารณ์คือมันไตรเดชกาหรือก็กองกำลังมันเกิดเป็นตัวนายจากกลุ่มยืงหรือบอลมันมีนี่คือบอลพื้นเตียนหรือเป็นนี้ขึ้นมาการพิจารณาที่ประมวลค่ายอุสเพชนำปีปอนด์ดับประมวยในรัฐธิบาลประกาศบังการดับบอลไพรลังเชียดับบอลแดนจำรอกสัตว์ไพรดับเมียนไตรได้เชียงสายสบายเหมือนให้ตาครบดับดับตะลึกค่ายจำนวนบุญรวมเมียนค่ายประเวียค่ายกลุ่มพงทมครอเจนค่ายสตึงไตรกรามกากรุบกรองระบบกระทรวงปฏิฐาน ดำเนินการตามกฎเทนีกองเปียปฏิทานกาอภิริยะจีเวจมรอนังเกิดกาเปียทอมเจตในครองดับบอลมวยนี้หายใจสหการจิมมุสถาบ้านแปะปอนประเทศมุนตีปฏิทานคาดกุมพุงทมลูกตบกะกระดาเมียนประสาทในทางไอตีดับปีเมษาถากาปรุยบรอมระบบสหกุมคือจีเรียงพรำเตรมยางปนตายข้างมันไตรจุ่มเนียงบานเรียบจำแผนการหนึ่งใบใจกำลังดำใบคลอมเมื่อสกามาเพียบบอลละเมื่อรุ่ยเตหอย โลกมันต่อท้าสถานเพียบบอลละเมื่อเนื้อดับบอลไพรลังขนมคายกุมพงทมคือสงับสงัดดอกได้มันมีนาไว้กู้อ้อยบารอมเตโลกตบกะกระดาจังไอเมียนใกล้สหการละอ้อจิมวยประเชียสหกุมมันต่อเตี้ยได้ประดาลปอร์เมียนปัจเจศไดมันบ่มเพลย์กาปัดนั่งมันเตรียเลียบปอขึ้นเหนือหน่อย ยิงมาจากเวรคือมันมาถึงอ่างตีคือมันอะไรที่ในประจำในสถานการณ์ไปเนี่ยยิงมันเอากระเงาถึงอ่างตีเรื่องการยิงประกราบคือในแต่ไหนไพรลองกลายเป็นดัชเชนบอลไพรอภิริยะจุ่มรอกสัตว์บอลละเมือคือทอยจอดชรานในดับบอลคลาโดยเชียนในแคดกุมพงทมจีดามบนตายในแคดเซนเตียนบอลละเมือเนื้อแต่การลางชรานเราได้เนี่ยสำหรับสมรู้บรรดาการเปียไพรลองจังบุญแคดลูกเซนสะเพงก็สมกอลหามันตรำตายเราได้การบอลเตียนทมทมบนนอเต
ដែលមានភ្លៀងធ្លាក់ច្រើនជន់ល្មើសតែងឆក់ឱកាសកាប់និងដឹកជញ្ជូនឈើបានដដែលលោកថាក្រុមជន់ល្មើសមិនខ្វល់រឿងបន្ទៀងទេពីព្រោះតម្លៃខ្លួនចូលទៅកាប់ឈើក្នុងឱកាសពិធីបន្ទៀងកាន់តែខ្ពស់ជាងថ្ងៃធម្មតា ម្យ៉ាងមន្ត្រីពាក់ព័ន្ធឬសហគមន៍ត្រូវការសម្រាប់ជួបជុំក្រុមគ្រួសារផងនៅក្នុងបណ្ណនោះទីទួចគេឲ្យទៅខាងក្រៅដែលគាត់មិនចូលបណ្ណនេះគឺគាត់ចូលទៅកាត់ដោយមានកម្រៃខ្ពស់ជាងសពដងទៀតហើយទី2គឺសញ្ជាតិវៀតណាមក៏ជាផ្នែកមួយសំខាន់ដែរចូលរួមចំណែកក្នុងការកម្ពុជាប្រជាក្រុងនៅក្នុងកម្ពុជាផងដែរបាទលោកយល់ថារាជរដ្ឋាភិបាលក៏បីផ្ដល់ប្រាក់ឬស្ពានរង្វាន់លើកទឹកចិត្តដល់មន្ត្រីជំន
ក្រៅពីនេះអាជ្ញាធរត្រូវរឹតបន្តឹងការអនុវត្តច្បាប់បន្ថែមទៀតនឹងស្រាវជ្រាវរោគអ្នកនៅពីក្រោយខ្នងជនល្មើសយកមកផ្ដន់ទាទោសតាមច្បាប់ខ្ញុំបាទសោតសុប្រាថ្នាស៊ីសេរីពីខេត្តកំពង់ធំ បាទមន្ត្រីការងារនិងបណ្ដោះបណ្ដាវិជ្ជាជីវៈខេត្តបន្ទាយមានជ័យសម្រេចឲ្យរោងចក្រផលិតហាត់ឌីសកុំព្យូទ័រឈ្មោះ SC វ៉ាដូកេមផូនិននៅក្រុងប៉ោយប៉ែតអាចដំណើរការជាបន្តអាសន្នការពីយប់ថ្ងៃទី11មេសាធុងហ្គាសនៅក្នុងរោងចក្រនេះបានផ្ទុះធ្វើឲ្យចំហាយទៅប៉ះបុគ្គលិកបណ្ដាលឲ្យមនុស្សចំនួន7នាក់រងរបួសធ្ងន់និងស្រាលលោកហុំចម្រើនរាយការណ៍ព័ត៌មាននេះ មន្ត្រីជំនាញពាក់ព័ន្ធនៅព្រឹកថ្ងៃទី12មេសាបានចុះស្រាវជ្រាវដល់ទីកន្លែងធ្លៀមក្រោយពីទទួលដំណឹងផ្ទុះធុងហ្គាសនៅរោងចក្រផលិតហាត់ឌីសកុំព្យូទ័រឈ្មោះ SC វ៉ាដូកំពូនិនបណ្ដាលឲ្យមនុស្សរងរបួសជាច្រើននាក់ប្រធានមន្ត្រីការងារនិងបណ្ដោះបណ្ដាវិជ្ជាជីវៈខេត្តបន្ទាយមានជ័យលោករស់សរមឲ្យដឹងនៅថ្ងៃទី12មេសាថាក្រោយពីសមត្ថកិច្ចជំនាញស្រាវជ្រាវពេញមួយព្រឹករកឃើញថា រោងចក្រមួយនេះបានធ្លាយធុងហ្គាសមួយកន្លែងចេញពីឡហើយចំហាយហ្គាសបានជះទៅចំបុគ្គលិកក្នុងរោងចក្របណ្ដាលឲ្យរលាករងរបួសធ្ងន់ចំនួន4នាក់ក្នុងនោះជនជាតិឥណ្ឌាម្នាក់និងរបួសស្រាលបីនាក់កាលពីវេលាប្រមាណម៉ោង8យប់ថ្ងៃទី11មេសាលោកបន្ថែមថាខាងមន្ត្រីការងារខេត្តបានសម្រេចឲ្យក្រុមហ៊ុនមួយនេះផ្អាកដំណើរការមួយរយៈដើម្បីជួសជុលសម្ភារៈខូចខាតឲ្យបានល្អនិងធានាគុណភាពទើបអនុញ្ញាតឲ្យដំណើរការឡើងវិញ ยิงคลายปากกอลอะยุ่งยิ่งวัดบอมโอนยิ่งอาจเวอร์ได้ยิงกาไปหาห้องให้ปั้นเลือกล้างดอยกระทาปุ๊บปั้นน้องโยชิตตุ๊กหนักคลังมาปุ๊บปุ๊บไปใจกิตเต้ทางวิศวกรบอชิปนน้องกี่คลังคลังมาปั้นแต่อันนี้ที่หาดูจิตใจดำอย่างนี้ยิ่งอาจกระทาเวอร์ดอยกำไตเสียติดน้องโกรธคลังท้องหรือก็เวอร์บุกซ้อมน้องเชิดกะเต้เนื้อได้กำไตล้อกระดาษเรียนเชิดลงหันนั่นนะปลวนนั่งเครื่องหัดดีนั่นสารเรียนเชิดลงหัดเทียบเชิงเชิงดูเชิดลงหันลงไอ้ทั
ចំពោះការបញ្ជូនមន្ត្រីសម្រាប់សម្រួលសមាគមការពារសិទ្ធិមនុស្សអន្តរជាតិលោកសំអធិប្បាយជុំវិញបញ្ហានិបានទេនៅថ្ងៃទី12មេសាដោយទូរស័ព្ទចូលជាច្រើនលើកតែពុំមានអ្នកទទួល ទោះជាយ៉ាងនេះក្តីមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត់ហុកប្រចាំខេត្តបន្ទាយមានជ័យលោកសុំចាំងគៀមានប្រសាសន៍ថាបញ្ហានេះកើតឡើងដោយសារការធ្វេសប្រហែសរបស់ក្រុមហ៊ុននិងអាជ្ញាធរពាក់ព័ន្ធដែលអនុញ្ញាតឲ្យរោងចក្រដំណើរការដោយមិនបានត្រួតពិនិត្យឧបករណ៍ប្រើប្រាស់ក្នុងរោងចក្រឲ្យបានត្រឹមត្រូវ អញ្ចឹងរាល់អ្វីដែលកើតឡើងនៅក្នុងដែនដីរបស់ខ្លួនទៅទាំងនោះព្រោះថាដោយសារអ្នកដែលយកទាក់ទងទៅលើគេផ្ទុះទៅលើអីទៅលើគុណភាពទាំងឡាយហ្នឹងគឺខ្លួនព្រួយបារម្ភនិងភ័យខ្លាចខ្លាចចំពោះផលដល់ជីវិតរបស់ខ្លួនខ្លាចប៉ះពាល់ថាតើការនាំចូលនិងគ្មានគុណភាពការសាងគ្មានលក្ខណៈបច្ចេកទេសគ្រប់គ្រាន់គ្មានជំនាញ ជាទីគ្រប់គ្រងគ្មានប្រែណែមដែលធានាខុសត្រូវគ្រប់គ្រងខ្លួនត្រូវទៅដឹងហើយបច្ចុប្បន្នអ្នករងរបួសប្រាំពីរនាក់កំពុងសម្រាប់ព្យាបាលនៅមន្ទីរពេទ្យអ៊ីមឺជិនស៊ីខេត្តបាត់ដំបងប្រធានមន្ទីរការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈខេត្តបន្ទាយមានជ័យលោករស់សរំអះអាងថាខាងក្រុមហ៊ុនជាអ្នកទទួលខុសត្រូវលើការចំណាយថវិកាព្យាបាលអ្នករងរបួសរហូតដល់ជាសះស្បើយហើយលោកថាខាងមន្ទីរ ក៏បានបញ្ជូនក្រុមការងាររបស់ខ្លួនចុះតាមដាននៅជាប់ជាមួយអ្នកជំងឺដល់ទីកន្លែងដែររោងចក្ររបស់ជប៉ុនមួយនេះមានទីតាំងស្ថិតនៅសង្កាត់ផ្សារកណ្ដាលក្រុងប៉ោយប៉ែតបានបើកដំណើរការរបស់ខ្លួនជិត4ឆ្នាំហើយនិងមានកម្មករជាង600នាក់កំពុងបម្រើការងារខ្ញុំបាទហុំចម្រើនស៊ីសេរីពីខេត្តបាត់ដំបង បាទក្រុមអង្គការក្រៅរដ្ឋាភិបាលនៅតែសង្ស័យថាក្រុមហ៊ុនដីសម្បត្តិយានសេដ្ឋកិច្ចចិនដែលវិនិយោគចន្លោះស្រុកត្បែងមានជ័យនិងស្រុកជ័យសែនខេត្តព្រះវិហារ
ជាអ្នកបង្ហូរទឹកមានសារធាតុពុលបណ្ដាលឲ្យត្រីរាប់ម៉ឺនក្បាលនៅក្នុងអូនិងដងសឹងសែនងាប់ជាបន្តបន្ទាប់ ក្រុមអង្គការក្រៅរដ្ឋាភិបាលទាំងនោះជំរុញឲ្យក្រសួងនិងមន្ត្រីបរិស្ថានខេត្តព្រះវិហារត្រូវតែយកទឹកស្ទឹងសែនទៅពិសោធន៍ឲ្យមានតម្លាភាពពិតប្រាកដជៀសវាងការលាក់បាំងលំអៀងទៅរកក្រុមហ៊ុនចិនលោកហងសាវយុទ្ធរាយការណ៍ព័ត៌មាននេះ នៅតែផ្ដោតការសង្ស័យថាបញ្ហាត្រីរាប់ម៉ឺនក្បាលដែលងាប់នៅតាមដងស្ទឹងសែនក្នុងស្រុកត្បែងមានជ័យនិងស្រុកជ័យសែនគឺអាចបណ្ដាលមកពីក្រុមហ៊ុនចិនបង្ហូរកាកសំណល់ដែលមានជាតិពុលក៏ប៉ុន្តែលោកនៅមិនទាន់ដឹងប្រភពច្បាស់ថាតើក្នុងចំណោមក្រុមហ៊ុនដែលទៅវិនិយោគដីសម្បត្តិសេដ្ឋកិច្ចទីនោះដូចជាក្រុមហ៊ុនឡានហ្វេងរួយហ្វេងក្រុមហ៊ុនហេងណុងនិងហេងយូជាដើមនោះតើមួយណាដែលបញ្ចេញចោលកាកសំ
មូលហេតុដែលត្រីរាប់ម៉ឺនក្បាលងាប់នៅក្នុងស្ទឹងសែននោះឡើងវិញឲ្យបានច្បាស់លាស់ចាប់តាំងពីពាក់កណ្ដាលខែមីនាត្រីរាប់ម៉ឺនក្បាលនៅតាមដងស្ទឹងសែនក្នុងស្រុកត្បែងមានជ័យនិងស្រុកជ័យសែនបានងាប់ជាបន្តបន្ទាប់គ្នាហើយកាលពីថ្ងៃទី23ខែមីនាមន្ត្រីបរិស្ថានខេត្តព្រះវិហារបានបញ្ជូនអ្នកជំនាញទៅឌូសទឹកស្ទឹងសែនផ្ញើទៅក្រសួងបរិស្ថានឲ្យពិសោធន៍រកមូលហេតុនៃត្រីងាប់នោះ ទោះជាយ៉ាងណារហូតមកដល់ថ្ងៃទី12ខែមេសាប្រធានមន្ត្រីបរិស្ថានខេត្តព្រះវិហារលោកអៀសុខានៅមិនទាន់បញ្ជាក់ពីលទ្ធផលនៃការពិសោធន៍នោះយ៉ាងណានៅឡើយដោយលោកមានប្រសាសន៍ថាជាប់រវល់ប្រជុំជាមួយអភិបាលខេត្តមន្ត្រីផ្នែកតស៊ូមតិរបស់អង្គការពន្លកខ្មែរលោកប៉ាក់សុផាន់អះអាងថាកាលពីថ្ងៃទី7ខែមេសាលោកបានចុះទៅពិនិត្យឃើញក្រុមហ៊ុនចិនចាក់ដីធ្វើជាទំនប់ទឹកមួយនៅម្ដុំតំបន់អូព្រៀល ប៉ុន្តែទំនប់មិនជិតទេគឺទឹកស្អុយនៅតែហូរចេញពីទំនប់នោះហើយអ្វីដែលចម្លែកគឺនៅចុងអូព្រៀលដែលទឹកហូរចូលស្ទឹងសែននោះគឺមានកម្លាំងប៉ូលីសស្រុកជ័យសែនខ្លះបានយាមមិនអោយប្រជាពលរដ្ឋចេញចូលទៅមើលកន្លែងនោះឡើយមានតែគុំក៏ប្រាប់ថាចុងអូព្រៀលនឹងគឺវាពិតជាហូរចូលនៅក្នុងនឹងមែនហើយគាត់បានអះអាងថាបើថាបដាមកពីពលប្រមនឹងគឺមិនអាចទៅរួចទេអ្នកភូមិណាលោកប៉ាក់សុផាន់ជំរុញឲ្យក្រសួងនិងមន្ទីរបរ
ខ្ញុំហងសាវយុទ្ធអាស៊ីសេរីរាយការណ៍ពីខេត្តសៀមរាប លោកអ្នកនាងជាទីមេត្រីកម្មករដែលបានមកធ្វើការនៅរាជធានីភ្នំពេញបានចាប់ផ្ដើមនាំគ្នាតបអបពិធីបុណ្យចូលឆ្នាំថ្មីតាមស្រុកកំណើតរបស់ពួកគេរៀងៗខ្លួនការចាក់ចេញជាបន្តបន្ទាប់នេះធ្វើឲ្យរោងចក្រក្នុងតំបន់ឧស្សាហកម្មធំៗដូចជានៅតាមដងផ្លូវវែងស្រេងជាដើមចាប់ផ្ដើមស្ងាត់តាំងពីថ្ងៃទី9មកម្លេះសូមស្ដាប់សេចក្ដីរាយការណ៍របស់លោកវ៉ាន់បណ្ឌិតដូចតទៅ ទឹកភាពដែលធ្លាប់តែអ៊ូអរនៅតាមរោងចក្រនានានៅរាជធានីភ្នំពេញប្រែជាស្ងប់ស្ងាត់កម្មករកម្មការនីរោងចក្រកាត់ដេរបានទៅស្រុកកំណើតរៀងៗខ្លួនដើម្បីជួបជុំក្រុមគ្រួសារក្រោយពេលពួកគេបើកប្រាក់ខែនិងប្រាក់ខ្ចីពីថៃក្លះទោះជានៅមុខរោងចក្រភិជាច្រើនស្ងាត់ជ្រងំនៅសល់តែសន្តិសុខយាមប៉ុន្តែនៅរោងចក្រខ្លះបានប្រគំតន្ត្រីជប់លៀងច្រៀងរាំនៅខាងក្នុងរោងចក្រ កម្មការនីរោងចក្រម្នាក់ដែលមិនទាន់ត្រឡប់ទៅស្រុកកំណើតវិញកញ្ញាស្រីណែតថាមុនឲ្យឈប់សម្រាករោងចក្រដែលនាងធ្វើការបានជប់លៀងឲ្យកម្មករនាងថាឆ្នាំនេះថៅកើតនាងមិនត្រឹមតែជប់លៀងឲ្យទេថែមទាំងបានបើកប្រាក់ខែសម្រាប់ខែមេសាឲ្យមុនហើយឲ្យខ្ចីលុយបន្ថែមសម្រាប់ចូលឆ្នាំទៀតអ្នកដើមចូល50អ្នកចូលដែលគេចូលយូរចឹងបានរយប្រាក់ខែបើកហើយបើកឲ្យខ្ចីទៅលើទៀតចាបានច្រើន
បន្ទាប់ពីកម្មករោងចក្រទៅលេងស្រុកកំណើតអស់អាជីវករលក់បន្លែត្រីសាច់នៅមុខរោងចក្រនិងបិទតូបដើម្បីឈប់សម្រាកដែរអ្នកលក់បន្លែម្នាក់នៅមុខរោងចក្រម្ដុំសួនឧស្សាហកម្មកាណាឌីយ៉ាលើកំណត់ផ្លូវវែងស្រេងឈ្មោះពៅថាប្រហែលថ្ងៃនេះលោកលក់មិនដាច់ដោយសពដងទេលោកថាកម្មករកម្មការនីបានចាក់ចេញពីភ្នំពេញតាំងតែពីថ្ងៃច័ន្ទដើមសប្តាហ៍ការលក់បន្លែរបស់លោកក៏ចាប់ដើមធ្លាក់ចុះ ពីថ្ងៃហ្នឹងទីតៅអស់មួយមួយឯងនៅតាមមុខរោងចក្រក្នុងរាជធានីភ្នំពេញច្រើនតែមានអាជីវករលក់ដូររបស់របរកំពេញកំពុកកម្មករដែលចេញពីធ្វើការពួកគេចូលចិត្តទិញម្ហូបត្រីសាច់ទៅចំអិននៅបន្ទប់ជួលក្បែរក្បែរនោះអ្នកលក់មន់ទានៅមុខរោងចក្រលោកឌីណាថាលោកនឹងបិទតូបលក់មន់នៅថ្ងៃទី13ខែមេសា ព្រោះកម្មកតទៅផ្ទះអស់ហើយដូច្នេះគ្មានអ្នកទិញទេលោកមិនបារម្ភពីមន់ទាដែលនៅសល់ទេព្រោះអាចយកទៅធ្វើម្ហូបសែនបន់ចូលឆ្នាំបានបើសល់មិញលោកដាច់មនុស្សច្រើនហើយម៉ានថ្ងៃមុនក៏លោកដាច់ដែរគេយកទៅតែទិញទៅជប់លៀងអីចឹងណាប៉ុន្តែថ្ងៃនេះគឺស្ងាត់ បើទោះជានៅតាមមុខរោងចក្រមានសភាពស្ងប់ស្ងាត់នៅចំណតឡានឈ្នួលឬនៅតាមផ្លូវជាតិចេញពីរាជធានីភ្នំពេញបែរជាអ៊ូអអ្នករត់ម៉ូតូឌុបមុខសួនឧស្សាហកម្មកាណាឌីយ៉ាម្នាក់ឈ្មោះច័ន្ទថាលោកចាប់ដើមរត់ម៉ូតូឌុបដាច់ខ្លាំងចាប់តាំងពីកម្មករបើកលុយហើយ លោកឌុបកម្មករទៅដាក់តាមចំណតឡានឈ្នួលលោកឌុបរបស់បានច្រើនហើយចាប់តាំងពីថ្ងៃទី10បើកលុយហើយគេខិតទៅដល់8លានក្រសួងការងារនិងបណ្ដុះបណ្ដាវិជ្ជាជីវៈបានជូនដំណឹងឲ្យកម្មករនិយោជិតទាំងអស់ឈប់សម្រាកចូលឆ្នាំខ្មែរចំនួន4ថ្ងៃគឺថ្ងៃទី14 15 16និងថ្ងៃទី17 តាក់ទងនឹងការឈប់សម្រាកថ្ងៃចូលឆ្នាំនេះប្រធានសហភាពសហជីពការងារកម្ពុជាលោកអាត់ធុនមើលឃើញល្អជាងឆ្នាំមុនប៉ុន្តែលោកថាកម្មករភាគច្រើនចង់ប្រើប្រាស់ច្បាប់ឈប់សម្រាកប្រចាំឆ្នាំ18ថ្ងៃបន្ថែមទៀតដើម្បីឈប់បន្តជាមួយថ្ងៃចូលឆ្នាំលោកអាត់ធុនចង់ឲ្យកម្មករឈប់បន្ថែមពីលើថ្ងៃចូលឆ្នាំដោយប្រើច្បាប់ប្រចាំឆ្នាំ យ៉ាងហោចណាស់មួយសប្តាហ៍បន្ថែមទៀតដើម្បីអាចលំហែកាយគ្រប់គ្រាន់តែលោកថានិយោជកមិនព្រមឲ្យកម្មករឈប់បន្តថែមថ្ងៃចូលឆ្នាំនោះទេ មានពេលលំហែកាយចូលបានយូរគាត់តែសុខភាពគាត់ហើយគាត់វាមិនត្រេះមានធុញធប់ឈប់ទៅក៏ដើរលេងក៏ដែរផុតពីហ្នឹងគាត់ចូលធ្វើការវិញហើយដល់ពេលហ្នឹងគាត់ថាផលិតភាពតែតាមវិសោធននេះថាផលិតភាពហ្នឹងមានការកើនឡើងទៀតហើយគាត់មានការលើកទឹកចិត្តទៀតទាំងកម្មករនិងសហជីពអះអាងថាមិនទាន់ដឹងថារោងចក្រណាមិនអនុញ្ញាតឲ្យកម្មករនិយោជិតឈប់សម្រាកថ្ងៃចូលឆ្នាំនោះទេក្នុងករណីចាំបាច់ ដែលសក្តិគ្រឹះគ្រឹះស្ថានមិនអាចបញ្ឈប់សកម្មភាពរបស់ខ្លួនបានក្នុងឱកាសថ្ងៃឈប់សម្រាកបុណ្យចូលឆ្នាំខ្មែរម្ចាស់ឬនាយកត្រូវសម្របសម្រួលជាមួយកម្មករនិយោជិតឲ្យមានការស្ម័គ្រចិត្តព្រមទាំងបែងចែកឲ្យមានពេលវេលានិងថ្ងៃឈប់សម្រាកបុណ្យឲ្យបានសមស្របខ្ញុំបានវណ្ណដេតអាស៊ីសេរីភ្នំពេញ បាទក្រុមយុវជននៅខេត្តស្ទឹងត្រែងរួមគ្នាប្រារព្ធព្រឹត្តិការណ៍សង្ក្រាន្តឆ្នាំនេះដែលមានលេខលបែងប្រជាប្រិយនិងរួមកំសាន្តបែបប្រពៃណីខ្មែរដើម្បីអបអរសាទរពិធីបុណ្យចូលឆ្នាំថ្មីលោកម៉ែសុធីរាយការណ៍ព័ត៌មាននេះក្រុមយុវជនភាគច្រើនមានស្រុកកំណើតនៅខេត្តស្ទឹងត្រែងហើយយុវជនខ្លះទៀតដែលវិលត្រឡប់ពីខេត្តនានានិងរាជធានីភ្នំពេញបាននាំគ្នាមកលេងស្រុកកំណើតនៅខេត្តស្ទឹងត្រែងឆ្នាំនេះបានមូលមតិគ
ស្លាកសញ្ញាសង្គ្រាមស្រុកខ្ញុំនៅខ្លោងទ្វារវិទ្យាល័យព្រះរាជបូជនីយកិច្ចក្រុងស្ទឹងត្រែងតំណាងក្រុមយុវជនរស់នៅក្រុងស្ទឹងត្រែងលោកបានបន្ថនមានចំណាប់អារម្មណ៍ថាការប្រារព្ធព្រឹត្តិការណ៍សង្គ្រាមដើម្បីប្រមូលយុវជននិងពលរដ្ឋខ្មែរឲ្យងាកចាប់អារម្មណ៍ល្បែងប្រជាប្រិយខ្មែរបំណងលើកកម្ពស់វប្បធម៌ជាតិលោកថាគោលបំណងកម្មវិធីនេះដើម្បីបង្កើនភាពជួបជុំស្និទ្ធស្នាលកាត់បន្ថយការធ្វើដំណើរទ
ក៏បំងនៃកម្មវិធីខ្ញុំបកកើតឡើងទីមួយយើងគ្រាន់តែចង់ឲ្យខេត្តរបស់យើងវាមានកម្មវិធីកុំឲ្យតែស្ងាត់នៅពេលចូលឆ្នាំកុំឲ្យថាមានតែការភាពអ្វីជំនាញដូចជាការដើរលេងហើយបង្កគ្រោះថ្នាក់ហើយមានការចរាចរណ៍ដូចជាការផឹកស៊ីគួរស្គាល់ស្នាក់សម្រងអីចឹងទៀតយើងចង់ឲ្យថែសារនៅវប្បធម៌ប្រពៃណីខ្មែរយើង ឲ្យពួកគាត់ស្គាល់ហើយយើងចូលទីវប្បធម៌ប្រពៃណីរបស់យើងហើយនឹងការភាពរីករាយជាមហាគ្រួសារខ្មែរ
លោកបានបន្ថនបន្ថែមថាព្រឹត្តិការណ៍សង្គ្រាមឆ្នាំនេះមានរយៈពេលមួយថ្ងៃគឺនៅថ្ងៃទី13ខែមេសាដោយសារតែថវិកាមានកម្រិតលោកអំពាវនាវឲ្យពលរដ្ឋខ្មែរជាពិសេសយុវជនរួមគ្នាអភិរក្សវប្បធម៌ខ្មែរកុំឲ្យបាត់បង់ដោយនាំគ្នាលេងល្បែងប្រជាប្រិយជំនួសដោយការផឹកស៊ី នេះជាលើកទី1ដែលក្រុមយុវជននាំគ្នាប្រារព្ធព្រឹត្តិការណ៍សង្ក្រាន្តនៅខេត្តស្ទឹងត្រែងដើម្បីដាស់ស្មារតីឲ្យយុវជននាំគ្នាលេងល្បែងប្រជាប្រិយអបអរពិធីបុណ្យចូលឆ្នាំខ្មែរដែលផ្ទុយពីឆ្នាំមុនៗយុវជនភាគច្រើននាំគ្នាផឹកស៊ីរួមធុងបាសនិងធ្វើដំណើរឆ្ងាយពីលំនៅឋានប្រជុំគ្រោះថ្នាក់ចរាចរណ៍នៅគ្រាពួកគេបានទទួលទានគ្រឿងស្រវឹងផងអភិបាលក្រុងស្ទឹងត្រែងលោកប៊ុនរីសម្ដែងការគាំទ្រការប្រារព្ធ
ចំណែកប្រធានមន្ត្រីទេសចរខេត្តស្ទឹងត្រែងលោកអ៊ុនប៉ោសឿនបញ្ជាក់ថាក្រុមយុវជននិងស្ថាប័នពាក់ព័ន្ធបានរួមគ្នាប្រារព្ធព្រឹត្តិការណ៍សង្គ្រាមឆ្នាំថ្មីដើម្បីទាក់ទាញវិស័យទេសចរមកកំសាន្តខេត្តស្ទឹងត្រែងលោករំពឹងថាកំណើនអ្នកទេសចរនឹងកើនឡើងនៅពិធីបុណ្យចូលឆ្នាំខ្មែរលោកមើលឃើញថាសន្ទុះយុវជនចាប់អារម្មណ៍លេខលបែងប្រជាប្រិយមានភាពរយខ្ពស់ជាងឆ្នាំកន្លងទៅ ចំណែកកម្មវិធីធ្វើការកម្មវិធីលបែងវិជាប្រៃនឹងវាដូចជាការចូលរួមក្នុងចំណែកមួយអភិរក្សនៅបែងជាប្រៃខ្មែរយើងនឹងផងបាទដើម្បីកុំឲ្យវាបាត់បង់ទីមួយឆ្នាំទៅមួយឆ្នាំបាទអញ្ចឹងធ្វើឲ្យមានការអភិរក្សនឹងងាកត្រឡប់មកវិញបាទគេថាមុននេះយើងបានធ្វើត្រឡប់មកវិញឲ្យមានការចាប់អារម្មណ៍ចេញពីយុវជនពួកគេរំពឹងថានឹងមានអ្នកចូលរួមពិធីព្រឹត្តិការណ៍សង្ក្រាន្តនៅខេត្តស្ទឹងត្រែងជាង500នាក់ក្នុងនោះភា
ខេត្តប្រសិទ្ធិនុនិងវិស័យឯកជនសហការគ្នាតបតែងមូលដ្ឋានដើម្បីត្រៀមស្វាកុំភ្ញៀវទេសចរជាតិអន្តរជាតិចូលមកទស្សនាខេត្តនេះនាឱកាសបុណ្យចូលឆ្នាំថ្មី កងកម្លាំងប្រដាប់អាវុធចម្រុះខេត្តប្រសិទ្ធិនុក៏បានបង្កើនសកម្មភាពចុះល្បាតការពារសន្តិសុខនិងចុះពង្រឹងការអនុវត្តច្បាប់ចរាចរណ៍ដល់អ្នកបើកបរយានយន្តតាមផ្លូវសាធារណៈដើម្បីកាត់បន្ថយអត្រាគ្រោះថ្នាក់ចរាចរណ៍នៅក្នុងថ្ងៃបុណ្យចូលឆ្នាំខ្មែរខាងមុខនេះ ពីខែប្រសិទ្ធិនុលោកដែនអយុធ្យារាយការណ៍ព័ត៌មាននេះអ្នកការបញ្ជូលឆ្នាំថ្មីប្រពៃណីជាតិខ្មែររយៈពេល3ថ្ងៃចាប់ពីថ្ងៃទី14ដល់ថ្ងៃទី6ខែមេសាកាន់តែខិតជិតចូលមកដល់គេសង្កេតឃើញថារដ្ឋថ្ងៃនេះរដ្ឋបាលក្រុងនិងខេត្តព្រះសីហនុបានរួមគ្នាជាមួយវិស័យឯកជនមានសភាពាណិជ្ជកម្មខេត្តនេះជាដើមបានតុបតែងបរិស្ថាននៅតាមឆ្នេរនិងតាមផ្លូវសាធារណៈដោយយកចិត្តទុកដាក់ក្នុងនោះឃើញមានសកម្មភាពសម្
ប្រទេសកម្ពុជាបានបង្កើតកម្លាំងប្រដាប់អាវុធចម្រុះគ្រប់ស្ថាប័នមានកម្លាំងនគរបាលខេត្តព្រះសីហនុ ចំណែកកម្លាំងប្រដាប់អាវុធចម្រុះគ្រប់ស្ថាប័នមានកម្លាំងនគរបាលខេត្តព្រះសីហនុនិងកម្លាំងទីបញ្ជាការជួរមុខអគ្គលេខាធិការដ្ឋាននៃគណៈកម្មាធិការជាតិសន្តិសុខលំហសមុទ្រជាដើមក៏បានយកចិត្តទុកដាក់បន្ថែមកម្លាំងការពារសន្តិសុខសណ្ដាប់ធ្នាប់ទាំងនៅលើដីគោកលើទឹកនិងលើដីកោះរងចាំស្វាគមន៍ភ្ញៀវទេសចរចូលមកកំសាន្តខេត្តព្រះសីហនុមានការប្រុងប្រយ័ត្នខ្ពស់ ស្នងការរងនគរបាលខេត្តព្រះសីហនុលោកអ៊ីសុខាឲ្យដឹងនៅថ្ងៃពុធទី12ខែមេសាថាមុនបន់ចូលឆ្នាំខ្មែរជួលមកដល់កម្លាំងជំនាញរបស់លោកបានចុះល្បាតនៅតាមផ្លូវជាតិលេខ3តាមផ្លូវជាតិលេខ4និងទីប្រជុំជនសំខាន់ៗនៃមូលដ្ឋាននេះដើម្បីរងចាំជួយសម្រួលការកកស្ទះចរាចរណ៍ជាងនេះកម្លាំងជំនាញក៏បានចុះល្បាតចល័តតាមរថយន្តតាមផ្លូវជាតិលេខ3និងផ្លូវជាតិលេខ4ដើម្បីផ្សព្វផ្សាយពុញ្ញៈស្មារតីដល់អ្នកបើកបរយានយន្តគ
ឲ្យមានការប្រុងប្រយ័ត្នព័ត៌មានចែកទេសពាក់ព័ន្ធការចេញការចូលនេះគឺសូមធ្វើម៉េចឲ្យមានការប្រុងប្រយ័ត្នទាំងអស់គ្នាហើយដើម្បីឲ្យបងប្អូនយល់អំពីច្បាប់ចរាចរណ៍របស់ពួកខ្មែរយើងដែលមានការរំលឹកដំណើរការបន្តនៅអត្រាគ្រោះថ្នាក់ចរាចរណ៍ដែលខេត្តរបស់យើងក៏ដូចជាទូទាំងប្រទេស មន្ត្រីនគរបាលចរាចរណ៍ប្រចាំនៅតាមផ្លូវជាតិលេខ4និងតាមគោលដៅមួយចំនួននេះទីប្រជុំជនក្រុងព្រះសីហនុឲ្យដឹងថាគ្រោះថ្នាក់ចរាចរណ៍ដែលកើតមានជាបន្តបន្ទាប់នៅមូលដ្ឋាននេះដោយសារប្រជាពលរដ្ឋឬអ្នកបើកបរមិនគោរពច្បាប់ចរាចរណ៍លោកបន្តថាការបើកបរក្នុងល្បឿនលឿនហួសច្បាប់កំណត់មានអាការៈស្រវឹងមិនគោរពភ្លើងសញ្ញាបញ្ជាចរាចរណ៍និងបើកបរជែងគ្នាដោយមិនបានមើលមុខក្រោយជាដើម គឺជាមូលហេតុបង្កឲ្យគ្រោះថ្នាក់ចរាចរណ៍បន្តកើតមានស្ទើររាល់ថ្ងៃនៅខេត្តព្រះសីហនុ
លោកអ៊ីសុខាបានរំលឹកដល់អ្នកប្រើប្រាស់ផ្លូវត្រូវគោរពច្បាប់ចរាចរណ៍ឲ្យបានគ្រប់ពេលវេលាពិសេសអ្នកបើកបរថយន្តដឹកទំនិញធំៗនិងរថយន្តដឹកអ្នកដំណើរមិនត្រូវបើកបរក្នុងល្បឿនលឿននិងដឹកសម្ពីងសម្ពងនោះទេលោកស្នើដល់អ្នកបើកបរទាំងអស់មុននឹងចេញដំណើរពីផ្ទះឬចេញពីគោលដៅណាមួយត្រូវពិនិត្យបច្ចេកទេសយានយន្តរបស់ខ្លួនឲ្យបានត្រឹមត្រូវ แต่พอหลังจากบ้าบอคือสมอยบอมโอนเกี่ยวกับเรื่องนี้สมอยบอมโอโต้ในตอนนี้ผู้จัดการเพียบตั้งมุกทั้งเท้าให้เราช่วยกระลุกเลยสัญญาพลัดสัญญาหนุ่มสัญญาหนุ่มบอชนาจอบคลองชีวิ่งนกตาโฆษณาการลาดอายะทางหายนามวยแต่พอหลังจากบ้าบอรถยนต์ไปจังไรคือสมเรียกซาหลบบืนต่อตาสำหรับคนนอดชีวิ่งกาวาตาใจนี่ไปสมอยเมืองกาโฆษณาไอซากาดาเลยกุมซาแข่งเตอร์ต่อมกมุกคาเซนุ บรรโจชนามนี้ได้ไม่ไปเจียกาตีไปเจียกาจูมกอาเกลิกาธิการท่านเลยคณะกรรมการเจียดสันสกลมหอสมบัติบ้านในดังได้ท่าสถาบันนี้บ้านปุงเรียกำลังตีไปเจียกาจูมกจำนวนต่อปีรูปหนึ่งโอโบระเบือนเลือนปีเครื่องดาประจำการในเรือลมหอสมบัติพร้อมแจ้งระบาดเจียประจำในตามดับบอลชนีเนียเนียขนมไข่ตรีเซียนุดับใบเตรียมกาปีสวัสดิเพียบหนึ่งจุยสังกุลประเจียประรอดหรือพิวเตชอหนึ่งจุลมกำซานไข่นี้เนียกาบรรโจชนามทำไมระยะเปรย์ใบไข่ ខ្ញុំដែលនាយកជាអាស៊ីសេរីខេត្តព្រះសីហនុអាស៊ីសេរីលោកនាងជាទីមេត្រីលោកនាងទៅបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូនដោយខ្ញុំបាទហេងសកលពីរដ្ឋធានីវ៉ាស៊ីនតោនជាបន្តទៅទៀតនេះសូមអញ្ជើញលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ផ្សេងៗទៀតនៃកម្មវិធីរបស់យើងនាពេលបន្តិចទៀតនេះ การรณรงค์กันยานนั่งประยมัดนักดับจิตใจเมตรัยในขนงกาบสายชีพบรรทัดตัดติดนี้ยังขยมเมียนสกเรเรกาปุษดาประดาวตัมปีแนวิเพียรอยู่ใบหรือลางท้ากัมพูชีตรวจเฝ้าวิสัตนกรรมรัฐธรรมนุนนำไปตุกสกัดพรมกรัฐบาลขนงกาสนาหรือแหล่งโตอ้อยบุกุลบำพลานจีด จากกรมนักคลอมือสังคมจุ่มรุ่นอรัฐาปิบาลกัมพูชีบังการองกับพิพิเศษนำใบเซิร์ฟอังเกตการณ์ในอุกรตกรรมจ่าจ่าให้ในจงกรรมวิธีลงนักนักบานทัดปอดมีนบรรจบสมเชิญลงนักยังกันยาสำหรับการสายระบายยืนชุ่มเชียบบรรทัดน้อยเมตรัย ในเรกาพุชบาโลนันเนียงทิติเมตรัยเนี่ยวิเพียรนโยบายหนังแนกาเปียทนเทียนธรรมชีสันดานกาปวยบรมจมพวกกาปราอำนาจรบบ้านโลนยุรัมไตรหันแสนขนงกาสนาตเตอร์แปรมหากษัตริย์ดำใบปฏิเทียนการเลือกแรงโต้ดอยบกุลได้บำเพ็ญบำพลันตรอบสมบัติจีด จากปุเกยโยเคิงท้าการเลือกแรงโต้เอาอัตตะอภิบาลแคทรัตนกิริลกคำคืนแบบบานคบคัดประพฤติอุกรตกรรมไปเชื้อกู้เชี่ยตรงเวอร์มันตรำเตยปิพุทธากะในนี้หนึ่งเฟอร์ออยอัมเปอร์ในตอนดับเพียบริทมทอดปะป้อดอนิตรวัตพร้อมแตงบังการเพียบอาจุติทอดดอนเนกาเพียบสัตมนุได้กลมปุ้งจบคุ้มเตียดพอง การแบบเพื่อนโยบายโยเคิงทาดำใบตุบสกัดยูรัมเตรย์มันเอาปลาอำนาจตามแต่ตำหนึ่งเจ็บหนุกขนงกาสนาเลือกแรงโตอัยบุกโกลเคิร์โคยปมพลานจีดนุกัมพูชีเตยแต่เฟอร์วิสซาตนากรรมรัฐธรรมนูญสมิเชนลุนอันเนียงสับสกเรติการบ้านลุกชีวตาจุ่มวิ่งเรื่องหัดนี่มาตู้จิรัตธรรมนูญกัมพูชีพดอยประชาสัตว์ฝ่ายแปรมหากษัตริย์ขมายอาจบรรทุบบรรทอยโตหนึ่งเลือกแรงโตดอยบุกโกลนามวยบานกอดดาวิ ก็จับตั้งปีลางสาวเรียกเนชนำปีปอนบุญโมกเกี่ยกับรอเคยประองเลือกเลงตัวดอดบุกโกลนามวยได้มันจำใบเมียนกาสนาส้มปีลูกในยุรอดมนตรีคุณสายลอยเนี่ยวิพีในโยบายกัมพูชีบนเดินลาบงไฮโยเคยทาดับใบกาปีมันเอาในยุรอดมนตรีรุมโลบอำนาจกัมพูชีตรีทัวร์วิสาวตนกรรมรัฐธรรมนูญใจอัมปีกาปลอลอำนาจหนึ่งประชาชนเลือกเลงตัวระบบแปรมหากษัตริย์อัยบานฉบับลัวขนงในนี้ ลูกท้าแปรมหากษัตริย์อาจปีกรุ๊ยบอลจมวยในยุรัฐมนตรีปนตายในยุรัฐมนตรีมันอาจเรียงแปรมหากษัตริย์ปีกาประตีนการเลือกเลงตัวดอดบุกโกลนามวยบานเล่าแปรมหากษัตริย์จะเอาปีบานแต่ปีกรุ๊ยบอลจมวยในยุรัฐมนตรีอาจเลือกเลงตัวหรือประธานตัวตอนต้นนามวยบานจังเกิดให้แปรมหากษัตริย์อาจหรือก็เต้าใจ
miền cái nạn cam cà muối đập bao lúa rồi còn phân phải cái lứa cái xuồng như từ chùa tới đó nếu có thể thấy cảm nhận đắng những nhân bị tiêu thị bầy thì mỗi khi anh sống ở đây là mà sạch một cái ta mình nhận ví dụ khâu tất cả lấy về phòng bị chịu án sống ra mà hát ở đây dành tù ra mà sạch thay đến có một chú sống lòng đường nấn áo tháng cửa xuống để giúp cho chó bình mưa tới tạm cho bạp tạm ấy đến cửa ta áo xa nào thì quên tới ta cửa cua được dành tù mà chùa mà mùa chết cái tạm cửa nhẹ cửa xuống ta bỏ tí vào chân nhiệt bỏ tí hay bị chết sạch kia tư có một đoạn rư có để giữ rộng trái để kia sống ở trạm hạ sát thái nên lưu về tu rú mũi tang từ xuống như từ chó của đại trong lòng tới trạm hạ sát này với tang nhận nắng được rồi dẫn vô rộng trái miền đẹp của anh thế Kasna robot bẩn đất làm mong hái vừa làm bẩn toa pi miền bờ đầm miền thay thay ní tháp bè mỏ hạ sát mang chân bờ rạch rớt cho cá bờ rạch chạy thay tìm mà phải buồn cùng phe lướt lên tu ao ở tây tắc áp bị bao khai rót nạ kri cứ lô khám khướn bẩn toa pi miền sầm ná pi lô nỉ vô rót mình trai hồn sai ការពីឆ្នាំ2006លោកខំខឿនដែលពេលនោះជាអភិបាលខេត្តរតនគិរីត្រូវបានតុលាការកាត់ទោសកំបាំងមុខឲ្យជាប់ពន្ធនាគារ15ឆ្នាំពីបទទទួលសំណូកបំផ្លាញបរិស្ថាននិងក្លែងរបាយការណ៍នគរបាលក្នុងការកាប់ព្រៃឈើនៅក្នុងឧទ្យានជាតិវីរៈជ័យតំបន់គន្ទុយនេះខេត្តរតនគិរីដឹកទៅប្រទេសវៀតណាមក្នុងទឹកប្រាក់សរុបប្រមាណ15លានដុល្លារអាមេរិកបើទោះជាសារក្រមកំណត់ឲ្យជាប់ពន្ធនាគារចំនួន15ឆ្នាំក្តី លោកខំខឿនបានបានជាប់ក្នុងពន្ធនាគារមួយថ្ងៃសោះឡើយប្រធានបណ្ដាញជាប់ប្រសង់ឯករាជ្យដើម្បីយុតិធធម្មជាតិមានធរណីកាថាការលើកលែងទោសឲ្យអតីតអភិបាលខេត្តរតនគិរីរូបនេះគឺស្មើនឹងការលើកទឹកចិត្តឲ្យមានការកាប់បំផ្លាញព្រៃឈើបន្តទៀត ແລະតំបន់ខំខឿនកើតបំផ្លាញនឹងជាទើបមហាក្សត្រដោយសារព្រីព្រះរាជក្រឹតហើយព្រីព្រះរាជក្រឹតហើយព្រះមហាក្សត្រលោកទៅព្រះរាជទានទូដល់លាកបំផ្លាញគ្រឿងសម្បត្តិមហាក្សត្រដោយបំផ្លាញវៀងនឹងបំផ្លាញនគរចរជាមិនបងហើយតរាប់ណាយើងនៅតែបន្តលើកលែងដល់លាកដែលប្រព្រឹត្តខុសធ្ងន់ចំពោះជាតិចេះវាមិនបានធ្វើឲ្យអ្នកដែលប្រព្រឹត្តខុសនឹងចាប់ផ្ដើមរារាំងឬក៏រៀងចាលចំពោះទង្វើដែលខ្លួនធ្វើទេហើយបើសិនជាលើ
ដោយប្រមុខរដ្ឋាភិបាលអាចស្នើព្រះមហាក្សត្រសុំការលើកលែងទោសឲ្យបុគ្គលណាមួយនៅពេលណាក៏បានយោងតាមច្បាប់ស្តីពីពន្ធនាគារឆ្នាំ2011នាយករដ្ឋមន្ត្រីមានបុព្វសិទ្ធិស្នើព្រះមហាក្សត្រលើកលែងទោសឲ្យបុគ្គលណាដែលលោកពិនិត្យឃើញថាចាំបាច់និងមានសារៈសំខាន់ដល់ប្រទេសជាតិ ប៉ុន្តែបណ្ឌិតឡាវមង្ហៃសង្ស័យអំពីភាពចាំបាច់ចំពោះការលើកលែងទោសដល់លោកខំខឿនអតីតអភិបាលខេត្តរតនគិរី การนิสิตการรวมลูกเนื้อการอนุวัติเมตตาฉบับต่อหนังเต๊ะนะในแบบเปรียบเทียบจะอายุนาคาเวียนชายนุ๊กบ่คือตามคณะกรรมการขายกรงคณะกรรมการกระทรวงมหาดไทยในคณะกรรมการเชียร์ได้เรียนรับมาไตรกระทรวงยุติธรรมเชียร์ไปเทียนนุ๊กอันนั้นแบบเปรียบเทียบยุติการถึงปีนั้นเพิ่มขึ้นถ้าดูเชียร์การปราบปรามยุติการเท่ากันนะบ่เมตตาจำใบนั้นบ่ดูเชียร์อันนี้น้อย ใครรู้มีนาการุงโลกมีตราในเจ็ดบ่าหัวใจอะไรดูเชี่ยกะได้ชมไรจำไว้แค่ได้มาจำไว้มันเรื่องนั้นคือติเสะได้บ่าชูจิตติเสะเลือกในตัวมาชื่อกะมาเชี่ยไอติเสะติซาไอจีเกจิไอรู้ก็ยังไว้จำไว้เนี่ยจำพูดสนัวระบบบันเดลลามองหายได้ท่าตาวิมีนพิบจำไว้หรือเต้นงกาสนาเลือกในตัวดอลอัติตาอภิบาลแค่รัตนกิริโลคำเขื่อน ដែលមានទោសឧក្រិដ្ឋកັບបំផ្លាញប្រៃឈើនោះអ្នកនាំពាក្យក្រសួងយុតិធធម៌លោកកឹមសន្តិភាពបានប្រាប់អ្នកសារព័ត៌មានកាលពីថ្ងៃទី5មេសាថាការស្នើលើកលែងទោសតាមយន្តការនេះក៏បានធ្វើឡើងចំពោះមេបពប្រឆាំងលោកសំរងស៊ីនិងលោកកឹមសុខាដែរដូច្នេះលោកខំខឿនក៏សមនឹងទទួលបានការលើកលែងទោសនោះផងដែរ ទោះជាយ៉ាងណាបណ្ឌិតឡាវមង្ហៃមានប្រសាសន៍ថាចំពោះករណីមេបពប្រឆាំងវាជារឿងនយោបាយហើយការលើកលែងទោសវាមានភាពចាំបាច់ដើម្បីស្ដារស្ថានភាពអាប់អួរឲ្យប្រសើរឡើងវិញដើម្បីទទួលបន្ថយភាពតានតឹងនយោបាយនឹងឯងបាទយ៉ាងថាសហជីវអ្នកទៅទេមេត្រាដែលស្ដីពីការចាំបាច់នេះគេតម្រង់ទៅចឹងទេបាទ การเลือกเลี้ยงตัวเอาอภิบาลแค่รัตนกิริลูกคำเขื่อนได้จีมนตรีกันเนี่ยปะประจีจนกัมพูชี
ដែលធ្វើឡើងស្របពេលយុទ្ធនាការឃោសនាបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់កាន់តែខិតជិតចូលមកដល់ប្រដ័យជគុណបុត្របន្ទិញយល់ឃើញថាការលើកលែងទោសឲ្យលោកខាំខឿននៅពេលនេះគឺគ្មានភាពចាំបាច់ដើម្បីផលប្រយោជន៍ជាតិនោះទេប៉ុន្តែប្រហែលជាមានផលប្រយោជន៍ដល់បកកាន់អំណាចទៅវិញទេប្រអង្គបន្ថែមថាការលើកលែងទោសឲ្យអតីតអភិបាលខេត្តរតនគិរីរូបនេះ គឺជានយោបាយប្រមូលសេះចូលក្រោលរបស់ប្រធានគណៈបកប្រជាជនកម្ពុជាលោកហ៊ុនសែនពលគឺជាយុទ្ធសាស្ត្រគៀកគងនិងប្រើប្រាស់កម្លាំងចាស់ថ្មីរបស់បកដើម្បីដណ្ដើមយកជ័យជំនះលើការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នាពេលខាងមុខនេះ នេះគឺជាការប្រមូលមិត្តរួមបកនិងឲ្យចូលមកជួយពង្រឹងការងារវិញទីប្រមូលក្នុងនេះរឿងពីរឿងទីមួយប្រមូលធនធានមនុស្សមកជួយបកវិញហើយនិងធនធានថវិកាព្រោះអ្នកដែលប្រព្រឹត្តខុសហើយ គេហៅចូលមកវិញមានន័យថាអ្នកនោះត្រូវធ្វើសម្បទានអីមួយហើយមិនហ៊ានរត់ចេញពីបាក់រឿងទីមួយរឿងទីពីរត្រូវចំណាយដើម្បីធ្វើយុទ្ធនាការឃោសនាបោះឆ្នោតព្រោះអភិសារនេះអាត្មាមិនមែននិយាយកូនឯងទេគឺយងប្រសាសន៍របស់ខ្ញុំនាយករដ្ឋមន្ត្រីបានលើកឡើងមកពី២-3ឆ្នាំពីពីមុនដល់៦ថាដល់ពេលដែលយើងត្រូវប្រមូលសេះចូលក្រលខ្ញុំនាយករដ្ឋមន្ត្រីនិយាយនៅវិមានសន្តិភាពពីនោះដែលធ្វើវេទិកាអភិរក្សធនធានធម្មជាតិបានពោលហើយគ
ដែលរួមអាជីពនយោបាយយល់សុខយល់ទុកជាមួយនឹងគណៈបកកណ្ដាលគេអត់អោយរបូតពីដៃទេហើយអាត្មាអង្កេតមើលនៅក្នុងគណៈបកកណ្ដាលបច្ចុប្បន្ននេះអ្នកដែលបន្តគណៈបកយូគឺគេមិនដែលបោះបង់ចោលទេទោះណាថាពួកនឹងអត្រេតហើយក៏ដោយពួកនឹងមិនអាចបំពេញការងារផ្លូវការអោយរឹតបានក៏ដោយក៏គេយកទៅបើកឡានឬក៏គេយកទៅអោយនៅចាំយាមផ្ទះយាមអោយដែរនេះគឺជាវិធីរក្សាសេះក្នុងក្រមរបស់គណៈបកកណ្ដាលជាមិនបង ប្រដាជគុណបុត្របន្ទិញសំដាយការខកចិត្តចំពោះស្ថាប័នប្រះបរមរាជវាំងនិងរដ្ឋាភិបាលដែលមិនគិតគូរដល់ការលើកលែងទោសឲ្យអ្នកដែលត្រូវបានចាប់ខ្លួនដោយសារការបញ្ចេញមតិនិងការបំពេញការងារការពារសិទ្ធិមនុស្ស អ្នកនយោបាយដែលគ្រាន់តែធ្វើកិច្ចការការពារទឹកដីការពារព្រំដែនអ៊ុំសំអាងហុងសុហួរមេតវណ្ណរាអីជាដើមដែលជារដ្ឋាភិបាលមិនអនុគ្រោះមិនលើកលែងទោសព្រះមហាក្សត្រព្រះអង្គមិនសពរាជហត្ថទេលើកលែងទោសក្នុងរដូវ បនជលឆ្នាំថ្មីប្រពៃណីជាតិទទួលទិវដៃឆ្នាំថ្មីនឹងអត់យកចិត្តទុកដាក់ផងហេតុអីបានទៅផ្ដល់ឱកាសឲ្យតាអូក្រិតជនព្រៃឈើនឹងឲ្យរួចទូម្លេះអញ្ចឹងអាវត្តពធរួចទូរួចពីនឹងគឺថាបើសិនជារដ្ឋាភិបាលកាន់អំណាចបច្ចុប្បន្នក៏នៅតែគ្រប់គ្រងគឺអ្នកដែលបំផ្លាញក៏រួចទូអញ្ចឹងមិនបានបោះហើយក្នុងរដូវចូលឆ្នាំថ្មីនេះវាគូតែកំណត់ថ្មីអ្វីថ្មីមិនគូប្រើកំណត់ពីសង្កត់ជាជនរួមជាតិខ្លួនទេគឺថ
ទូជាយ៉ាងណាក៏ដោយចុះព្រះមហាក្សត្រសម្តេចព្រះបរមនាថសីហមុនីប្រអង្គក៏ធ្លាប់មានបរិយអន្តរាគមន៍ចង់លើកលែងទោសដល់មន្ត្រីនិងអតីតមន្ត្រីការពារសិទ្ធិមនុស្សសមាគមអាតហុកសកម្មជនការពារដីធ្លីនិងសកម្មជនបរិស្ថានផងដែរប៉ុន្តែមិនបានជោគជ័យ កាលពីថ្ងៃទី8ខែតុលាឆ្នាំ2016ថ្នាក់ដឹកនាំបក្សសង្គ្រោះជាតិគឺលោកសំរងស៊ីនិងលោកកឹមសុខាបានផ្ញើលិខិតមួយច្បាប់ថ្វាយព្រះមហាក្សត្រស្នើព្រះអង្គប្រទានការលើកលែងទោសដល់មន្ត្រីសង្គមស៊ីវិលទាំងនោះព្រះមហាក្សត្រក៏បានបញ្ជូនលិខិតនោះទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកនាយករដ្ឋមន្ត្រីក៏បានឆ្លើយតបថាករណីទាំងនោះកំពុងស្ថិតនៅក្នុងដៃតុលាការហើយថាវាជារឿងមិនត្រឹមត្រូវក្នុងការលើកដៃចូល លោកថាការពង្រឹងនឹងការលើកកម្ពស់នីតិរដ្ឋតាមការអនុវត្តច្បាប់ត្រឹមត្រូវនិងមានប្រសិទ្ធភាពគឺជាការចាំបាច់ដើម្បីធានាដល់ការរក្សាសណ្តាប់ធ្នាប់នៅក្នុងប្រទេសងាកមកការលើកលែងទោសឲ្យអតីតអភិបាលខេត្តរតនគិរីលោកខំខឿនដែលត្រូវបានតុលាការកាត់ទោសកាលពីឆ្នាំ2006ឲ្យជាប់ពន្ធនាគារចំនួន15ឆ្នាំពីឧក្រិដ្ឋកម្មព្រៃឈើប៉ុន្តែមិនបានអនុវត្តទោសក្នុងពន្ធនាគារនោះ ត្រូវគេមើលឃើញថាមិនត្រឹមតែធ្វើឲ្យគណៈបកកណ្ដាលអំណាចកាន់តែធ្លាក់ចុះប្រជាប្រិយភាពរបស់ខ្លួនប៉ុណ្ណោះទេប៉ុន្តែវានឹងលើកទឹកចិត្តឲ្យមានការកាប់ព្រៃឈើបន្តទៀតព្រមទាំងប៉ះពាល់ដល់ដំណើរការលើកកម្ពស់នីតិរដ្ឋនៅកម្ពុជាទៀតផងខ្ញុំជីវិតា នៅនាងអ្នកស្ដាប់ជាទីមេត្រីក្រុមអ្នកឃ្លាំមើលសង្គមជំរុញរដ្ឋាភិបាលកម្ពុជាបង្កើតអង្គភាពពិសេសមួយសម្រាប់ស៊ើបអង្កេតករណីឧក្រិដ្ឋកម្មចាស់
ហើយដែលបានកប់បាត់ជាយូរឆ្នាំមកហើយដើម្បីវែកមុខអ្នកបញ្ជាឬក៏អ្នកសំគំនិតមកផ្ដន់ទាទោសតាមច្បាប់ ក៏ប៉ុន្តែតំណាងរាជបកកណ្ដាលណៃវិញអាងថាយន្តការនេះគឺនឹងមិនអាចអនុវត្តនៅកម្ពុជាទៅរួចនោះឡើយចាប់ពីរដ្ឋធានីវ៉ាស៊ីនតោនលោកតាំងសារ៉ាដារីកាអ្នកវិភាគឯករាជ្យលោកបណ្ឌិតឡើងមង្ហៃបានផ្ដល់អនុសាសន៍ដល់រដ្ឋាភិបាលកម្ពុជាថាគួរបង្កើតអង្គភាពព្រះរាជអាជ្ញាពិសេសមួយដើម្បីស៊ើបអង្កេតស៊ីជម្រៅយ៉ាងមានប្រសិទ្ធភាពលើឃាតកម្មខ្នាតធំជាច្រើនករណីហើយបន្តមកបញ្ជូនសំណុំរឿងពី
ហើយគឺប្រើប្រាស់សេវាកម្មក្តីបាទតាមមានអាកាសណីពិសេសដែលប្បាហើយពាក់ព័ន្ធនឹងនយោបាយជាផ្សេងនេះឬណាយឯនេះបាទហ្នឹងគឺជាច្បាប់មួយទូទៅរបស់មានអាកាសគឺចែងទៅគឺប្រកាសនេះដែលជាអាកាសធ្វើអីធ្វើអីខ្លះហើយអ្នកណាសម្រាប់កម្មណីណាហើយនឹងអាកាសកលវិស័យយ៉ាងម៉េចហើយអ្នកណាអាចសម្រាប់តែចាំងវិញ្ញាពិសេសហ្នឹង លោកបន្តថាទស្សនវិស័យក្នុងការបង្កើតអង្គភាពព្រះរាជអាជ្ញាពិសេសនេះគឺជាការចម្លងស្តង់ដារប្រព័ន្ធច្បាប់របស់ប្រទេសកូរ៉េខាងត្បូងដែលលោកបានសិក្សាស្រាវជ្រាវកន្លងមកហើយថាយន្តការនេះមានប្រសិទ្ធភាពក្នុងការស្វែងរកពលលឺយុទ្ធធរដែលតែងតែកបបាត់ក្នុងភពនីតិរដ្ឋភាពឬភាពគ្មានទុពៃនោះនីតិវិធីក្នុងការបង្កើតអង្គភាពព្រះរាជអាជ្ញាពិសេសនេះគឺកើតចេញពីការជ្រើសតាំងរបស់រដ្ឋសភាក្នុងការស្វែងរកបុគ្គលណាដែលមានបុគ
ក្រោយពីរដ្ឋសភាជ្រើសរើសឬតែងតាំងព្រះរាជអាជ្ញាពិសេសនេះហើយព្រះរាជអាជ្ញារួមនោះមានអំណាចអាចជ្រើសរើសអ្នកជំនាញខាងច្បាប់ផ្សេងៗទៀតរួមមានមេធាវីចៅក្រមឬព្រះរាជអាជ្ញាដើម្បីធ្វើជាជំនួយការលើការស៊ើបអង្កេតរឿងក្តីនីមួយៗលោកបណ្ឌិតឡៅមង្ហៃបន្តថាអង្គភាពនេះមានតួនាទីស៊ើបអង្កេតស៊ីជម្រៅទៅលើករណីឧក្រិដ្ឋកម្មដែលស្មុគស្មាញឬជាករណីរសើបពាក់ព័ន្ធជាមួយអ្នកមានអំណាច ទោះជាយ៉ាងណាក៏ដោយតំណាងរាស្ត្រនិងជាអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានបានច្រានចោលទស្សនៈនេះលោកអះអាងថាកម្ពុជាមិនអាចយកស្តង់ដារច្បាប់ប្រទេសផ្សេងៗមកអនុវត្តនៅកម្ពុជាបានទេដោយសារតែប្រទេសនីមួយៗមានស្ថានភាពនយោបាយខុសៗគ្នា ខ្ញុំយល់ថាការដែលអនុម័តបានឬមិនបានគឺអាស្រ័យទៅលើការសិក្សាស្វែងយល់បានស៊ីជម្រៅអំពីបរិបទកម្ពុជាយើងមិនមែនឃើញប្រទេសគេធ្វើបានយើងថាយើងធ្វើបាននោះអានោះជាលក្ខណៈសម្បត្តិប្រទេសយើងនិងប្រទេសគេវាលក្ខណៈពិសេសដោយឡែកមិនអាចដូចគ្នាបានទាំងស្រុងទេចុះបើសិនជាអត់ធ្វើបានហ្នឹងអត់ធ្វើបានក្នុងចំណុចអីឯដំហើយបើធ្វើបានធ្វើបានក្នុងចំណុចអីដែរ វាមានលក្ខណៈពិសេសដោយឡែកទៅឡែកខ្ញុំមិនអាចទៅបង្ហាញអត់បានពិសបាជូនជាតិទេហ្នឹងទៅយើងអាស្រ័យទៅលើការសិក្សាស្រាវជ្រាវនៅក្នុងចំណោមអ្នកច្បាប់ប៉ុន្តែកន្លងមកកម្ពុជាបានចម្លងច្បាប់របស់ខ្លួនជាច្រើនពីបរទេសប្រព័ន្ធច្បាប់របស់ប្រទេសកម្ពុជាទាំងមូលភាគច្រើនជាប្រព័ន្ធច្បាប់ស៊ីវិលដែលចម្លងចេញពីប្រទេសបារាំងឬហៅថា Civil Law ជាក់ស្ដែងច្បាប់ព្រហ្មទណ្ឌរបស់ខ្មែរបានចម្លងចេញពីប្រទេសបារ
ដែលមានសមត្ថភាពក្នុងការដោះស្រាយបញ្ហាប្រឈមនិងបង្កើតអង្គភាពប្រជាធិបតេយ្យនៅក្នុងបំណងបង្កើតអង្គភាពព្រះរាជអាណាចក្រពិសេសស៊ើបអង្កេតឧក្រិដ្ឋកម្មខ្នាតធំៗនេះដែរអ្នកក្រុមមើលសង្គមលោកបណ្ឌិតមាសនេះអះអាងថាអង្គភាពនេះនឹងមិនអាចបង្កើតទៅរួចទេដរាបណារដ្ឋាភិបាលគ្មានសុឆន្ទៈក្នុងការស្វែងរកយុត្តិធម៌ជូនជនរងគ្រោះ ការអីអាចនឹងតែប្រើការពិកប់ទុកណាបានរាវទៅមិនដឹងថាតប្រាការនឹងមានសមត្ថភាពក្នុងការធ្វើបង្កេតឬក៏ដោយសារតែមានអតិពលពីអ្នកនយោបាយអីដែលដោយការនៃទាំងអស់នេះគេទៅទុកស្ងាត់ទៅស្ងាត់ទៅហើយការនៃទាំងអស់នេះគឺថាការនៃដែលយើងដឹងឮជាសាធារណៈគឺយើងអាចទៅជាសតកម្មនៃលបីលបីណាខ្ញុំគាត់តែមានអារម្មណ៍ថាប្រហែលជាតឹងពេកបើមិនជាមានអន្តរ លោកបន្តថាប្រសិនបើរដ្ឋាភិបាលនៅតែប្រមើលកន្តើយបណ្ដាច់បណ្ដោយឲ្យឧក្រិដ្ឋកម្មទៅលើក្រុមអ្នករីគុណបន្តកើនមានទៀតនោះមានន័យថារដ្ឋាភិបាលកំពុងលើកទឹកចិត្តឲ្យអ្នកប្រព្រឹត្តអយុត្តិធម៌អាចសម្លាប់មនុស្សតាមអំពើចិត្តហើយកម្ពុជានៅតែមិនអាចគេចផុតពីការដាក់ឈ្មោះថាជាប្រទេសនីតិភាពឬភាពគ្មានទោសពីរហើយល្បីខាអាក្រក់ក្នុងឆាកជាតិនិងអន្តរជាតិដដែល រហូតមកទល់ពេលនេះយុទ្ធធម៌ពីអូក្រិដ្ឋកម្មខ្នាតធំជាច្រើនករណីនៅតែគ្មានពន្លឺហើយគ្មានការស៊ើបអង្កេតឲ្យបានស៊ីជម្រៅនិងគ្មានការជឿជាក់ពីមហាជនឃាតកម្មទាំងនោះរួមមានករណីអ្នកវិភាគសង្គមលោកបណ្ឌិតកែមលីអ្នកឃ្លាំមើលបរិស្ថានលោកឈុតវុធី
ប្រធានថាជីវសេរីកម្មករលោកជីវវិជាលោកហ៊ីវុធីលោករស់សវណ្ណរិទ្ធករណីដារាភាពយន្តអ្នកស្រីពិសិដ្ឋពីលីកាកញ្ញាទុយសុននិចកញ្ញាតាន់ម៉ារីណានិងកញ្ញាពៅបញ្ញាពេជ្រនៅតែស្ថិតក្នុងភាពអាក្រក់នៅឡើយហើយអ្នកបញ្ជាពីក្រៅអុក្រិតកម្មទាំងនេះកំពុងរស់នៅមានសេរីភាពក្នុងប្រទេសអច្ឆរិយៈខាងនីតិរដ្ឋភាពឬភាពគ្មានទោសពេញមួយនេះយ៉ាងសោកសាន ក្រៅពីអូក្រិតកម្មខ្នាតធំទាំងនេះមន្ត្រីបានសមត្ថកិច្ចទីក្រុងភ្នំពេញរកយុទ្ធធនោះគេនៅមិនទាន់ភ្លេចនៅឡើយទេចំពោះអូក្រិតកម្មដ៏សាហាវមួយជ្រុងទៀតកាលពីទសវត្សឆ្នាំ1996ដែលពេលនោះកងទ័ពរបស់លោកហ៊ុនសែននៅខេត្តកាកាដាឆ្នាំ1996បានសម្លាប់កងទ័ពរាជានិយមរាប់រយនាក់ក្នុងរដ្ឋប្រហារបង្ហូរឈាមនិងការបោកគ្រាប់បីមុខអតីតមន្ត្រីរដ្ឋសភាដែលសម្លាប់ជីវិតមនុស្សដល់16នាក់ ការសម្លាប់សិស្សនិស្សិតនិងព្រះសង្ឃក្នុងមហាបាតកម្មឆ្នាំ1963និងការសម្លាប់លោកអោមរ៉ាសឌីសមាជិកគណៈបកហ្វុនស៊ិនពេចកាលពីឆ្នាំ2003ផងនោះក៏គេនៅមិនទាន់ឃើញមានការបើកឲ្យមានការស៊ើបអង្កេតស៊ីជម្រៅដល់មានប្រសិទ្ធភាពដើម្បីវែងមុខអ្នកបញ្ជាយកមកផ្តន្ទាទោសនោះដែរនាយក ប្រតិបត្តិទទួលបន្ទុកកិច្ចការតំបន់អាស៊ីរបស់អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Well, my top five would be the grenade attack in March 1997. My second would be all the extrajudicial killings. ទី3គឺការសម្លាប់ក្រៅប្រព័ន្ធច្បាប់ទាំងឡាយនៅក្នុងអំឡុងនិងក្រោយរដ្ឋប្រហារបង្ហូរឈាមកាលពីឆ្នាំ1996ទី4គឺការសម្លាប់អ្នកសារព័ត៌មានជាច្រើនករណីហើយទី5គឺការសម្លាប់លោកអោមរ៉ាសឌីលោកបន្តថាអូក្រិដ្ឋកម្មបោកគ្រាប់បែកគឺជាការបំភ័យដល់ប្រជាធិបតេយ្យការសម្លាប់និស្សិតនិងព្រះសង្ឃកាលពីឆ្នាំ1996ហើយបានដែលសាកសពក្នុងទឹកទន្លេនោះ គឺជាការគម្រាមដល់ការហ៊ានរិះគន់លទ្ធផលឆ្នោតដែលមានការលួចបន្លំចំណែកការសម្លាប់ក្រុមអ្នកកសែតគឺជាការព្យាយាមបិទការផ្សព្វផ្សាយអំពីការទទួលខុសត្រូវរបស់រដ្ឋាភិបាលខ្ញុំតាំងសារ៉ាដាអាស៊ីសេរីពីរដ្ឋធានី Washington ជាបន្តទៅទៀតនេះខ្ញុំបាទហេងសកលសូមជូនព័ត៌មានបញ្ចប់មន្ត្រីអង្គការអាត់ហុកនិងមន្ត្រីអង្គការមិនមែនរដ្ឋាភិបាលដទៃទៀតសម្ដែងការខកចិត្តដល់សាលាដំបងរាជធានីភ្នំពេញមិនអនុញ្ញាតឲ្យពួកគេបានចូលសួរសុខទុក្ខមន្ត្រីការពារសិទ្ធិមនុស្សអាត់ហុកបួនរូបនិងមន្ត្រីកោជបលោកនីចរិយានៅមុនពិធីបុណ្យចូលឆ្នាំថ្មីនេះទេ គណៈបកប្រឆាំងមិនចង់ឃើញការធ្វើនយោបាយដែលបង្កើតទៅជារឿងបង្ហូរឈាមនិងបំបិទសិទ្ធិសេរីភាពតទៅទៀតឡើយចំណែកខាងគណៈបកកណ្ដាលអំណាចវិញមើលឃើញថាដោយសារភាពខ្លាំងរបស់គណៈបកប្រជាជនកម្ពុជាដែលមានភាពរីចម្រើនគ្រប់វិស័យទើបធ្វើឲ្យពលរដ្ឋនៅតែគាំទ្រ ប្រជាសហគមន៍ការពីប្រៃឡង់នៅស្រុកសណ្ដានខេត្តកំពង់ធំបារម្ភថាក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរគឺជាពេលវេលាមន្ត្រីរាជការមន្ត្រីជំនាញនិងសហគមន៍សម្រាប់ហើយក៏ជាឱកាសល្អសម្រាប់ក្រុមជនល្មើសធ្វើសកម្មភាពកាប់ឈើផងដែរសហគមន៍ក៏សម្គាល់ថារាល់ពេលមានពិធីបុណ្យជាតិធំៗជនល្មើសតែងតែឆក់ឱកាសកាប់និងដឹកជញ្ជូនឈើនៅតំបន់ព្រៃការពារ មន្ត្រីការងារនិងបណ្ដុះបណ្ដាវិជ្ជាជីវៈខេត្តបន្ទាយមានជ័យសម្រេចឲ្យរោងចក្រផលិតហាឌីសកុំព្យូទ័រមួយឈ្មោះ Esivado Component នៅក្រុងប៉ៃប៉ែតអាចដំណើរការមួយរយៈម្ដងសិនកាលពីថ្ងៃទី11ខែមេសាធុងហ្គាសនៅក្នុងរោងចក្រនេះបានផ្ទុះធ្វើឲ្យចំហាយប៉ះបុគ្គលិកបណ្ដាលឲ្យមនុស្សចំនួន 7 នាក់រងរបួសធ្ងន់និងស្រាល ចารย์លោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេលមួយម៉ោងនៃវិទ្យុអសីស្រីជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកនាងប្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីគ្រៀតគ្រលាយនៅក្នុងឱកាសបុណ្យឆ្នាំថ្មីឆ្នាំរកានេះចารย์នាងខ្ញុំម៉ៅសុធានីខ្ញុំបាទហេងសកលព្រមទាំងក្រុមការងារទាំងអស់របស់វិទ្យុអសីស្រី
្ទាប់
វិទ្យុអេស៊ីសេរីផ្សាយតាមរយៈរលកធាតុអាកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដោយតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះម៉ោងនៅកម្ពុជាលោកអ្នកនាងអាចស្ដាប់វិទ្យុអេស៊ីសេរីតាមរយៈរលកធាតុអាកាសខ្លី 13340 kHz ស្មើនឹងកម្ពស់25ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី 12140 kHz ស្មើនឹងកម្ពស់25ម៉ែត្រលោកអ្នកនាងក៏អាចស្ដាប់ការផ្សាយផ្ទាល់របស់វិទ្យុអាស៊ីសេរីតាមប្រព័ន្ធអ៊ីនធឺណិតដោយចូលទៅកាន់គេហទំព័រ www.rfa.org/ខ្មែរ